ព្រឹត្តិការណ៍ពុកម៉ែបងប្អូនបើដូចលោកសោមម៉ាច់អាអាងមែនគឺលោកមើសម្ដេចបានកោះហកមហាជនមួយប្រទេសរឿងជាកូនប្រុសលោកស៊ិនស៊ីសមុទ្របើយោងតាមការចុះស្រាយរបស់សារព័ត៌មាន KND News បានឲ្យដឹងថាតារាចម្រៀងលោកសោមម៉ាច់មុននេះបានបញ្ចេញ វីដេអូគួរព្យាបអាលមួយជុំវិញការជួបផ្ទាល់ជាមួយនឹងក្រុមគ្រួសាររបស់លោកតាស៊ិនស៊ីសមុទ្រគឺលោកជីខៅថងញ៉ត់និងកូនស្រីលោកស៊ិនស៊ីសមុទ្រដើម្បីបញ្ជាក់រឿងរ៉ាវមួយចំនួននៅក្នុងវីដេអូនេះលោកសមាចលោកមិនមានទោសមិននោះអ្វីជាមួយនឹងលោកបឺតសម្ដែងទេប៉ុន្តែលោកស្និត្តនិងក្រុមគ្រួសារលោកស៊ិនស៊ីសមុទ្រឲ្យលើកឡើងថាជារឿងអយុត្តិធម៌សម្រាប់គ្រួសារមួយនេះត្រូវបានគេបំភិនអ្វីដែលលោកហ៊ាន ដាក់ក្តីសនថានបែបនេះគឺដោយសារតាលោកស្ដាប់សំដីលោកបើសម្រេចកន្លងមកដែលលើកឡើងថាគ្រួសារលោកស៊ិនស៊ីសមុទ្របានទាមទារទឹកប្រាក់ចំនួន20,000ដុល្លារជាធ្នូទៅនឹងការអង្គស្រីលោកស៊ិនស៊ីសមុទ្រធូតេស្ត DNA ដើម្បីស្វែងរកកពិតហើយពាកសំដីនេះលោកនិងអកញាស៊ីងណាំបានស្ដាប់ឮពេញត្រចៀកក៏ប៉ុន្តែពេលជាជប់ផ្ដាល់ជាមួយនឹងពួកគាត់នោះ គាត់អះអាងថាមិនដែលទិញទីប្រាក់2មនុស្សដុល្លារដើម្បីធ្វើតេស្ត DNA ឲ្យលោកស្នាអោយលោកមឺនសម្ដេចបាញ់ឈប់ការអះអាងថាជាសាច់ញាតិរបស់អធិរាជសម័យមាសលោកបានលើកឡើងថាអ្វីដែលលោកចង់បាននោះគឺយុត្តិធម៌សម្រាប់ក្រុមគ្រួសារលោកស៊ុនស៊ីសមុទ្រដែលពេលនេះសំបីតែភររាជីរបស់លោកក៏ធ្លាក់ខ្លួនឈឺដែរ លោកថាលោកបើសម្ដេចបើបានអវ័យអវ័យមួយចំនួនហើយដែរដូចនេះលោកស្នើឲ្យបញ្ឈប់ត្រឹមនេះគួរបញ្ជាក់ថាជារឿងមួយគួរឲ្យព្យាបអាសម្រាប់មហាជនគណៈនៅសកសកស្របតាអតីតក ਲਾ ប្រដាលលោកបើសម្ដេចបានតំលាយ ទាំងអារម្មណ៍ក្តុកក្តួលឧដាមកថាលោកគឺជាកូនប្រុសរបស់អធិរាជសម្លេងមាសស៊ិនស៊ីស៊ីមុនបន្ទាប់ពីម្ដាយរបស់ខ្លួនដែលជាប្រពន្ធដូចលក្ខរបស់លោកតាស៊ិនស៊ីស៊ីមុនបានទទួលមរណភាពអររយៈពេលជាច្រើនឆ្នាំហើយរូបលោកក៏លាក់ຕົកអាកំបាំងទាំងអស់នេះជាយូរឆ្នាំណាស់មកហើយហើយកាត់ទម្លាយឲ្យដឹងនៅរឿងរ៉ាវដ៏គួរឲ្យភ្ញាក់ផ្អើលនេះគឺនៅពេលដែលអតីតក ਲਾ ប្រដារូបនេះបានចូលជ្រៀងនៅក្នុងកម្មវិធីគ្រូសាស្ត្រខ្មែរដែលមានលោកអុកណារិមនិងអ្នកនាងឆោមឆពុំជាអ្នកសម្របសម្រួលកម្ម វិធីកាលពីយប់ថ្ងៃទី14ខែមិថុនាឆ្នាំ2023កន្លងទៅបើគិតមកដល់ពេលនេះមានរយៈពេល4ខែទៅហើយលោកបើសម្្រាច់បានបញ្ជាក់ថាម្ដាយរបស់លោកឈ្មោះធីមវិចារាជាអ្នករបําជាគ្រូប៉ែតនិងមានតំណែងតំណែងស្នេហាលូជលាក់ជាមួយនឹងអធិរាជសម្លេងមាសសិនស៊ីសិមុតរហូតបានកូនម្នាក់គឺរូបលោកក្រោយពីម្ដាយរបស់លោកឆ្លងតលីបាន6ខែក៏ស្រាប់តែអធិរាជសម្លេងមាសសិនស៊ីសិមុតបានសម្្រាច់ចាត់ តើរៀបការជាមួយនឹងអ្នកថ្មីគឺអ្នកស្រីឈឿនអង្គេរាដែលធ្វើឲ្យម្ដាយរបស់លោកខឹងយ៉ាងខ្លាំងរហូតឈឺចិត្តស្អិតទ្រូងសម្រាប់ចិត្តចាក់ចែងពីប្រទេសកម្ពុជាទៅកាន់ប្រទេសឡាវដែលជាស្រុកកំណើតខាងឪពុកនឹងមានបំណងលាក់ខ្លួនកំឲ្យលោកស៊ុនស៊ីសមុទ្របានឃើញប៉ុន្តែអ្វីដែលលោកបានដឹងនោះគឺលោកស៊ុនស៊ីសមុទ្របានធ្វើដំណើរទៅដល់ឡាវហើយបានរឹកឃើញម្ដាយនឹងរូបលោកហើយបានហៅឲ្យត្រឡប់មកវិញ ពលក្នុងកំឡុងឆ្នាំ1975ប៉ុន្តែម្ដាយរបស់លោកដែលខាតមិនព្រមត្រឡប់មកវិញនឹងមិនព្រមប្រគល់រូបលោកឲ្យតែលោកសុនសីសមុតជាដាច់ខាតជាមួយគ្នានេះដែររូបលោកក៏បន្តរស់នៅជាមួយនឹងម្ដាយធំរហូតអាយុ14ឆ្នាំពលគឺពេលដែលម្ដាយរបស់លោកមានផ្ទៃថ្មី មុននឹងលោកទម្លាយឲ្យដឹងជាសាធារណៈនៅរឺរាវដល់អាគម្បាំងនេះលោកក៏សំចិត្តមហាជឿនអសេស្រ័យដល់រូបលោកផងព្រោះរឿងនេះมันមិនមែនធ្វើដើម្បីតេទៀញភាពល្បៃលបានឬការចាប់អារម្មណ៍ពីមហាជឿនឡើយពូលគឺរូបលោកលាក់តុកអស់រយៈពេលជាង40ឆ្នាំមកហើយគណៈដែររូបលោកសពថ្ងៃនេះមានអាយុ49ឆ្នាំនិងម្តាយរបស់លោកមានវ័យ70ឆ្នាំការដែលលោកលាក់បាំងរឿងនេះអស់រយៈពេលច្រើនឆ្នាំព្រោះតែខ្លាចខ្មាស់គេ ខ្លាចគេឌីលថាកូនអត់អើព្រោះឪពុកម្ដាយលោកយកគ្នាលុចលាក់សាប់ថ្ងៃលោកប៊ឺនសម្្រាច់នឹងម្ដាយចិញ្ចឹមរបស់លោកបាននឹងកំពុងរស់នៅបូរីមួយស្រឡាញ់ហើយទីផ្សាររបស់លោកកាន់តែរីចចម្រើនគណៈជរុងការប្រគុំនន្ត្រីនានាតាមការអញ្ជើញពីម្ចាស់កម្មវិធីឬស្ថានីយទូរទស្សន៍ណាមួយដែលលោកបានទទួលកម្មវិធីនោះ